បាទសូមជម្រាបសួរនឹងជួបគ្នាម្ដងទៀតហើយមកកាន់ឆាណែល BK Media បាទថ្ងៃនេះខ្ញុំនឹងបង្ហាញឧបករណ៍ថ្មីមួយទៀតគឺជាម៉ាស៊ីនបូមទូលីសម្រាប់ចំនួនដៃជើងបងប្អូនឬក៏បងប្អូនសិស្សស្រីដែលគាត់គិតថាពិបាកជាមួយនឹងការបូមឬក៏ខ្ជិលហ្នឹងបាទអញ្ចឹងក៏អាចប្រើម៉ាស៊ីនបូមទូលីនេះបានផងដែរដែលវាអាចបូមបានទៅលើផ្ទៃស្មាជាមួយនឹងការបូមហ្នឹងគឺបូមនៅក្នុងផ្ទះហ្នឹងគឺងាយស្រួលបាទអញ្ចឹងវាអាចរត់ចូលទៅក្រោមក្រែអញ្ចឹងឬក៏ក្រុមពុកដែលយើងខ្ជិលនឹងការបោះហ្នឹងគឺយើងអាចដាក់បានហើយម៉ាស៊ីននេះរត់ចូលទៅគឺវាធ្វើការបូមទូលីក្នុងក្រោមក្រែរបស់យើងនឹងបានអញ្ចឹងខ្ញុំបានទិញម៉ាស៊ីននេះមកដែលចន្លោះតែជាង20ដុល្លារទេដែលពី website ចិនឬក៏ជាបងប្អូនអាចទិញបានទៅតាម website ផ្សេងផ្សេងទៀតនោះបាទអញ្ចឹងខ្ញុំប្រើហ្នឹងគឺមានគុណភាពដែលអាចទទួលយកបានតែតទៅជាមួយតម្លៃហ្នឹងក៏វាធូរថ្លៃតែជាង20ដុល្លារនោះបាទអញ្ចឹងនៅលើប្រអប់នេះគេដាក់ថា Robotic Vacuum Cleaner បាទដែលជាម៉ាស៊ីនបូមទូលីនឹងបាទអញ្ចឹងខ្ញុំសូមបង្ហាញមកនេះបាទនេះម៉ាស៊ីននេះគឺគេឌីហ្សាញមកគឺមាន2ពណ៌មួយពណ៌សជាមួយនឹងពណ៌ខ្មៅដែលតួរបស់វានឹងគឺមានពណ៌សចំណែកឯគម្របខាងលើនេះគឺមានច្រើនពណ៌អញ្ចឹងពណ៌ខ្មៅនេះគម្របខាងលើក៏មានច្រើនពណ៌ជាមួយនឹងតួរនេះគឺជាតួរខ្មៅដូចគ្នាបាទអញ្ចឹងសម្រាប់អ្នកគាត់ស្រឡាញ់ពណ៌ណាសូមទិញពណ៌ហ្នឹងទៅបាទអញ្ចឹងនេះទំហំរបស់គេនេះគឺគេដាក់ថា250 x នឹង250 x នឹង70មីលីម៉ែត្រហ្នឹងបាទអញ្ចឹងបណ្ដោយវាគឺ250មីលីម៉ែត្រកម្រាស់ហ្នឹងគឺតែ70មីលីម៉ែត្រទេបាទអញ្ចឹងប្រភេទប្រដាក់របស់គេហ្នឹងគឺឈ្មោះថា K1 បាទ K1 នេះបាទអញ្ចឹងខ្ញុំសូមបង្ហាញមុខងារបន្តទៅទៀតបាទអញ្ចឹងកន្លែងនេះគឺគេដាក់ថាមានមុខងារ4ទី1សម្លេងហ្នឹងគឺមិនសូវថ្លង់ទេបាទទី2ប្រើ UV បាទអញ្ចឹងអ្វីដែលខ្ញុំឆ្លាញ់ម៉ាស៊ីននេះគឺមានកន្លែង UV សម្រាប់សម្លាប់មេរោគនឹងបានល្អបាទ UV នេះបាទអញ្ចឹងសម្រាប់ការប្រើវិញគឺប្រើបាន120នាទីជាមួយនឹងសំនេះគឺមានកន្លែងជូតសំណើមបាទនេះមានឧបករណ៍សំណើមគឺវាជូតបានខ្លះដែរបាទអញ្ចឹងនេះប្រដាក់របស់គេនេះគឺដាក់ហ្នឹងគឺប្រភេទក៏សំឡេងវា noise វាហ្នឹងគឺ 55dB បាទកម្លាំងថ្មវាគឺ 3.7V ហើយប្រើថ្មផ្ទុកគឺ 1500mA បាទដែរទម្ងន់ហ្នឹងគឺតែ 680g ទេដល់ 1 គីឡូទេស្រាលទេបាទស្រាលបាទអញ្ចឹងការសាកថ្មហ្នឹងគឺ3ម៉ោងពេញបាទហើយនេះទំហំរបស់វាដាក់មិននេះបាទអញ្ចឹងនេះគឺជា operation work បាទន័យថាការងារដែលវាធ្វើហ្នឹងគឺសាកថ្មពេញហ្នឹងគឺប្រើបាន120នាទីហ្នឹងបាទអញ្ចឹងខ្ញុំសូមធ្វើការបើកបង្ហាញខាងក្នុងបងប្អូនមើលបាទនេះមិនមែនជារបស់ថ្មីទេជារបស់ខ្ញុំប្រើចន្លោះជាង40ថ្ងៃហ្នឹងដែលខ្ញុំប្រើទៅគឺឃើញមានគុណភាពអញ្ចឹងខ្ញុំសូមបង្ហាញបងប្អូននៅពេលដែលបងប្អូនទិញមកក្នុងប្រអប់ហ្នឹងមានអ្វីខ្លះបាទអញ្ចឹងនៅពេលដែលបងប្អូនបើកប្រអប់ថ្មីហ្នឹងគឺមានដូចអ្វីដែលខ្ញុំបង្ហាញនេះបាទម៉ាស៊ីនបូមនេះមួយបាទហើយជាមួយនឹងបាទជាមួយនឹងខាងក្នុងនេះគឺគ្រឿងសកលវាទីទួតបាទខ្ញុំធ្វើការចាក់បាទខ្ញុំចាក់ចេញមកបាទអញ្ចឹងវាមានខ្លះបាទអញ្ចឹងចាក់មកយើងឃើញថាវាមានកន្លែងនេះគឺជាកន្លែងកណាត់មួយដែលយើងធ្វើការជូតជាមួយសំណើមបាទនៅសកលនេះក៏ជាមួយកន្លែងនេះគឺជាកន្លែងដោតខ្សែ power វាបាទប្រើខ្សែ USB mini ហ្នឹងដែលយើងប្រើដូចជាមួយដោយទូរស័ព្ទយើងដែរបាទយើងដោតក្បាលសានេះទៅកាន់ charger ទូរស័ព្ទទៅអានេះយើងអាចរុញចូលមកកន្លែងសាក់ថ្មវានេះបានបាទសាក់ថ្មនេះបាទអញ្ចឹងនេះវិញគឺជាឈើអំបោះដែលយើងបងបាននេះវិញគឺជាអំបោះរបស់វាដែលគេសកួរយើងមួយហើយវាវិលទៅចូលជាមួយនឹងកន្លែងរុញ motor បូមវានឹងបូមទូលីបាទអញ្ចឹងនេះវិញគឺជាគម្របដែលធ្វើការគ្របជាមួយនឹងកង់របស់គេនេះបាទអញ្ចឹងគ្រឿងវានេះគឺមានតែប៉ុណ្ណឹងខ្ញុំសូមមកដាក់ចុះក្រោមដើម្បីបង្ហាញពីម៉ាស៊ីននេះបាទតែមិនបានទាំងមូលបាទអញ្ចឹងនេះគឺជាផ្ទៃខាងក្រោមនេះគឺជាកណាត់ដែលខ្ញុំបានប្រើដែលខ្ញុំនិយាយអញ្ចឹងកណាត់នេះគឺជួសំណើមសំណើមរបស់គេទៅពេលមានសារនៅលើក្រូលើផ្ទៃស្មានឹងបាទអញ្ចឹងនេះគឺជាកង់វិលសងខាងរបស់វាបាទកង់ម៉ូទ័រដែលបញ្ជូនម៉ាស៊ីនអូម៉ូទ័រនឹងបាទអញ្ចឹងនេះគឺជាអំបោះដែលវិលទៅសម្រាប់បោះចូលចិត្តកន្លែងរុនម៉ូទ័របូមនឹងវានឹងបូមទូលីនឹងឯងបាទអញ្ចឹងមុខងារដែលវាសំខាន់នេះដែលអ្វីដែលខ្ញុំឆ្លាញ់ម៉ាស៊ីននេះដែលមានតម្លៃថោកនោះគឺវាមានភ្លើងពណ៌ស្វាយ UV នេះសម្រាប់បាញ់សម្លាប់នៅមេរោគបាទសម្លាប់មេរោគបាទនេះគឺផ្ទៃខាងក្រោមចំណែកយើងមើលផ្ទៃខាងលើវិញបាទផ្ទៃខាងលើវិញគឺវា design ដូចនេះដែលមានពណ៌ខ្លះនេះអាចពណ៌ស្វាយពណ៌ក្រហមពណ៌លឿងពណ៌ខៀវដែលបងប្អូនឆ្លាញ់ហើយផ្ទៃខ្លួនទាំងមូលនេះគឺតែមានតែពីរពណ៌ទេមានពណ៌ខ្មៅជាមួយនឹងពណ៌សហ្នឹងបាទនេះគឺជាបន្ទងចុចទៅដើម្បីធ្វើការបញ្ជាវាធ្វើការដំណើរការខ្លះនេះវិញគឺកន្លែងដោតសាកថ្មខ្លះនេះវិញគឺជារុនបញ្ចេញសម្លេងហ្នឹងបាទហើយមុខងាររបស់វានៅពេលដែលវាប្រើដែលយើងប្រើទៅនៅពេលដែលវាបុកឲ្យផ្ទៃស្មានេះវានឹងថយក្រោយបាទអញ្ចឹងនៅពេលដែលវារត់ដល់ផ្ទៃចិត្តផុតដល់ធ្លាក់ហ្នឹងបាទថយរត់ដល់ធ្លាក់ហ្នឹងគឺវាគាំងទំនឹងវាអត់ទៅមុខទេ
ទេបាទអញ្ចឹងកន្លែងនេះវិញគឺខ្ញុំធ្វើការបើកបង្ហាញបងប្អូនចង់បើកយកសំរាមចេញហ្នឹងគឺគ្រាន់ទាញមកបាទផ្ទាំងនេះបាទបងប្អូននឹងឃើញប្លុកដាក់សំរាមនេះគ្រាន់ទាញឡើងលើមកបងប្អូនអាចធ្វើការបើកជាមួយនឹងកម្រោបនេះចេញមកហើយបងប្អូនទាញផ្ទាំង filter គេនេះចេញមកនឹងឃើញនេះសត្វធូលីដីបាទអញ្ចឹងដាក់ចូលវិញមិនចាក់ដីចេញហើយបងប្អូនរៀបចូលវិញគាត់ដាក់ចេះទៅអញ្ចឹងបងប្អូននារីហ្នឹងគាត់អាចសម្អាតហើយជួយប្រើនេះងាយស្រួលមិនមានអីពិបាកទេបាទវាជួយដៃជើងច្រើនដាក់ចូលមកដាក់ចំក្រុមហើយឲ្យបងប្អូនធ្វើការចុចទីជើងជាប់ហើយជើងចុចនេះដើម្បីដំណើរការបាទអញ្ចឹងនៅពេលដែលបងប្អូនសាកថ្មអានេះសាកចូលទៅវានឹងមានភ្លើងកន្លែងនេះពណ៌ក្រហមបានន័យថាវាសាកនៅពេលដែលម៉ូទ័រសាកវានឹងពេញទៅថ្មហ្នឹងគឺវានឹងផ្ដាច់ផ្ដាច់ភ្លើងសាកហ្នឹងលើឡើងមានពណ៌ហើយបានន័យថាវាពេញហើយបាទអញ្ចឹងនៅពេលដែលបងប្អូនប្រើចុចប៊ូតុងនេះទៅវានឹងលោតភ្លើងមួយថាវាកំពុងតែដំណើរការអញ្ចឹងខ្ញុំសូមធ្វើការបើកបាទនេះបើកវានឹងលឿនឆ្នាំងវាតិចតិចទេបាទនៅនេះវិញគឺជាម៉ូទ័រដែលវល់សម្រាប់លឿនជាមួយកង់នេះបាទនៅនេះវិញគឺជាម៉ូទ័រអស់ដើម្បីវល់បោះសម្រាមហ្នឹងដើម្បីចូលដល់កន្លែងបើកនេះបើកនឹងសម្រាមហ្នឹងបាទអញ្ចឹងនៅពេលដែលវារុញទៅដល់កន្លែងមួយជាប់នេះគឺវាអត់រុញកង់ទៅទៀតដោយសារវាផុតជើងម៉ូទ័រនេះបាទចាំនេះវិញវាបូមជាមួយនឹងបើកសន្ទុះវាជួបជាមួយកន្លែងសម្រាមទឹកបាទសម្រាមទឹកដូច្នេះខ្ញុំសូមបង្ហាញនៅពេលដែលវារុញបាទសូមបង្ហាញអូការបូមមកវាបាទកន្លែងណាបាទនេះយកទៅហើយវាដល់កន្លែងធ្លាក់វាធ្លាក់ទេបាទវានៅនៅទល់នេះបាទវាធ្លាក់ទេបាទវាដូច្នេះតោះតែយើងលើកលើកវាចេញបាទអញ្ចឹងវារុញទៅទៀតហើយបាទវាចង់ឲ្យធ្លាក់គឺវាធ្លាក់ទេបាទវាធ្លាក់ទេបាទនេះវានៅជាប់ចេះបាទវាធ្លាក់ទេអញ្ចឹងយើងដាក់ពីម្ដងបាទបាទនេះវាធ្លាក់ទេអញ្ចឹងនៅពេលដែលវាដល់កន្លែងដែលវាផុតជើងនោះគឺវាអត់ធ្លាក់ទេតោះតែយើងលើកវាដើម្បីវាធ្វើការបន្តទៀតបាទនេះអត់ធ្លាក់ទេតែបើសិនជាវាប៉ះជាមួយរវាយវានឹងថយថយក្រោយបាទបុកបុកដៃគឺវាថយក្រោយបាទអញ្ចឹងវាបុកចំកន្លែងណាមួយគឺវានឹងថយក្រោយបាទអញ្ចឹងយើងមករត់ចំកន្លែងនេះមួយបាទដាក់ដៃប៉ះនេះគឺវាថយក្រោយថយក្រោយថយក្រោយទៀតបាទអញ្ចឹងវាស្រួលសម្រាប់បងប្អូនដែលប្រើនៅក្រោមក្រែឬក៏ក្រោមកន្លែងណាដែលទៀបទៀបឬក្រោមសឡុងក្រោមអីចឹងបងប្អូនរបស់អោនជូតបងប្អូននារីនារីគាត់របស់អោនជូតមែនតើអញ្ចឹងអាណិតគាត់ជាមួយការអោនជូតជាមួយនឹងការហុយឆ្លុះអីហ្នឹងគួរតែមានឧបករណ៍សម្រាប់បនទៅគឺបងប្អូនគាត់ណាចុចទៅដាក់វាចូលនៅក្រោមក្រែឬក៏ក្រោមសឡុងក្រោមអីក្រោមហ្នឹងគឺវានឹងការវល់រត់ជូតសម្អាតបូមចូលនៅក្នុងនេះបាទបូមចូលនេះយ៉ាងងាយស្រួលសម្រាប់បងប្អូននារីនារីហ្នឹងបាទអញ្ចឹងឧបករណ៍នេះក៏វាមិនសូវមានតម្លៃថ្លៃដែរវាតែជា20ដុល្លារទេបាទចឹងបងប្អូនអាចធ្វើការយកមកប្រើខ្លួនឯងបានស្រួលហើយបងប្អូនសូមធ្វើការកម្មង់ទិញតាម website AliExpress ឬក៏ជា website ផ្សេងផ្សេងដែលបងប្អូនអាចទិញបានហ្នឹងបាទអញ្ចឹងខ្ញុំក៏មិនមែនជាអ្នកលក់ដែរខ្ញុំគ្រាន់តែទិញឧបករណ៍មកប្រើហើយខ្ញុំឃើញថាវាមានតម្លៃសមរម្យហើយវាប្រើល្អទៅជាមួយនឹងការសម្លាប់មានរូបភាពពួក UV នេះបាទពូលនេះគឺវាធ្វើឲ្យខ្ញុំនឹងពេញចិត្តជាមួយឧបករណ៍នេះបាទនេះមាន UV ភ្លើងវានេះបាទអញ្ចឹងខ្ញុំក៏ពេញចិត្តមិនក៏ទិញវាមកប្រើទៅដើម្បីជំនួសដៃជើងពួកខ្ជិលបោះក្រុមគេបងប្អូនបាទអញ្ចឹងអរគុណជាមួយនឹងតាមការតាមដាន Channel BK Media បាទមានកន្លែងណាខុសឆ្គងសូមខន្តីបន្ទោសផងហើយសូមជួយ Subscribe Channel BK Media ដើម្បីទទួលវីដេអូក្រោយៗបន្តទៀតនិងជួយ Share វីដេអូនេះបន្តសម្រាប់បងប្អូននារីដែលគាត់ចង់រកទិញឲ្យគាត់ស្គាល់ឧបករណ៍ដែលរកទិញហ្នឹងបាទអញ្ចឹងអរគុណសូមជូនពរសុខភាពដល់អ្នកនាងសូមជម្រាបលាបងប្អូនបាទ